សត្វគោក្របីឈឺដោយសារជំងឺដំពោកលើស្បែកត្រូវបានមន្ត្រីប៉ាសុពេទ្យចុះមកត្រួតពិនិត្យព្យាបាលបងប្អូនជាទីគោរពរាប់អានបងប្អូនដែលចិញ្ចឹមសត្វគោសត្វក្របីសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅពេលថ្មីៗនេះជំងឺដំពោកនៅលើសត្វគោសត្វក្របីចាប់ផ្ដើមកើតមានឡើងហើយហើយកើតឡើងជាលក្ខណៈដំពោកលើស្បែកហើយករណីនេះ គឺជាករណីយើងមិនដឹងថាឆ្លងមកពីណាទេដែលមន្ត្រីជំនាញកំពុងតែមានការសិក្សាខេត្តស្វាយរៀងមានសត្វគោនិងសត្វក្របីជាច្រើនក្បាលបានកើតជំងឺដំពោកនៅលើស្បែកគឺមិនដឹងថាឆ្លងរោគនេះមកពីណាទេដែលធ្វើឲ្យប្រជាពលរដ្ឋដែលជាម្ចាស់គោម្ចាស់ក្របីមានការព្រួយបារម្ភកាន់តែខ្លាំងដោយសារតែនៅក្នុងភូមិកំពូលទូ គុំព្រៃតាអីស្រុកស្វាយទៀមមានសត្វគោនិងសត្វក្របីដែលពួកគាត់ប្រឡែងឲ្យទៅស៊ីឆ្មៅតាមវាលស្រែធម្មតានិងតាមវងនិងមានវងគោវងក្របីច្រើនក្បាលដើរស៊ីស្មៅជុំគ្នាហើយនៅពេលល្ងាចទើបតែបែកវងដេញចូលផ្ទះដេញចូលនៅក្រោយព្រៃធម្មជាតិរៀងៗខ្លួនដូច្នេះហើយម្ចាស់គោក្របីទាំងអស់ មានការព្រួយបារម្ភយ៉ាងខ្លាំងចំណែកមន្ត្រីជំនាញសង្ស័យថាសត្វគោនិងសត្វក្របីកើតជំងឺដំពោកលើស្បែកនេះគឺជំងឺឆ្លងមកពីសត្វគោពូជដែលប្រជាពលរដ្ឋទិញតាមអនឡាញដែលនាំមកពីប្រទេសវៀតណាមនិងទិញមកពីខេត្តផ្សេងៗតើតោងជាមួយនឹងករណីនេះលោកប៉ែនចន្ទធីប្រធានការិយាល័យ ផលិតកម្មនិងបាសុតព្យាបាលលោកប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្វាយរៀងលោកបានឲ្យដឹងនៅព្រឹកថ្ងៃទី 30 ខែកក្កដា 2021នេះថាករណីជំងឺដំពោកនៅលើស្បែកសត្វគោសត្វក្របីជាច្រើនក្បាលនៅក្នុងភូមិឃុំខាងលើនេះគឺភូមិកំពូលទូកនិងភូមិព្រៃតាអី ឃុំព្រៃតាអីស្រុកស្វាយទៀមនិងឃុំស្វាយតាយានស្រុកកំពង់រោភូមិព្រះទន្លេភូមិសង់និងសង្កាត់សង់ក្រុងស្វាយទៀមនៅក្នុងនោះភូមិបោះព្រីងស្រុកស្វាយជ្រុំខេត្តស្វាយរៀងសរុបប្រមាណជាជាង10ក្បាលលោកប៉ែនចន្ទធីលោកបានបន្តថាមូលហេតុដែលមានជំងឺដំពោក នៅលើសាក់រោគសាស្បែករបស់គោនិងសត្វក្របីនេះដោយសារតែប្រជាពលរដ្ឋយើងបានទិញគោតាមរយៈប្រព័ន្ធផ្សព្វផ្សាយអនឡាញនិងទិញមកពីបណ្ដាប្រទេសខេត្តភៀកខាងលិចដូចជាខេត្តព្រៃវែងខេត្តកណ្ដាលនិងខេត្តខ្លះទៀតទិញគោមកពីប្រទេសវៀតណាមដែលជាពូជគោកូនកាត់ហើយចំនួនក្នុងចំណោមសត្វគោដែលឈឺចំនួន10ក្បាលនេះ មន្ត្រីសុប៉ែនរបស់លោកបានចុះទៅពិនិត្យនិងព្យាបាលចំនួន 5 ក្បាលហើយនៅសល់កំពុងតែព្យាបាលចំនួន 4 ក្បាលទៀតនិងបាត់បង់ជីវិតកូនគោចំនួន 1 ក្បាលផងដែរលោកបន្ថែមទៀតថាជំងឺដំពោកលើស្បែកសត្វគោសត្វក្របីនេះគឺបើកើតឡើងលើសាច់ឬក៏មានរោគងាយៗដែលព្យាបាលបន្តិច ប្រើរយៈពេល 3 ថ្ងៃឬក៏ 5 ថ្ងៃនឹងអាចព្យាបាលឲ្យជាបានតែចំពោះគោញីផ្ដើមនឹងមានកូនហើយពិបាកនៅក្នុងការព្យាបាលណាដោយរដ្ឋាភិបាលយើងពុំទាន់មានវ៉ាក់សាំងចាក់បង្ការជំងឺនេះនៅឡើយទោះបីជាយ៉ាងណាមន្ត្រីជំនាញនៅការិយាល័យផលិតកម្មនិងបាសុតព្យាបាលចំពោះមន្ទីរកសិកម្មកំពុងតែពិនិត្យព្យាបាល ជូនប្រជាពលរដ្ឋឲ្យហើយនោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like